Brother F2 នឹងគាត់បាននិយាយថាជុំប៉ះ idol ក៏ប៉ុន្តែពូដឹងតែគាត់និយាយណាគេទេមួយសន្ទុះក្រោយមកទៀតហ្នឹងគាត់បាននិយាយថា F5 សិនជុំពូចង់និយាយថាពូសិនណាពូឲ្យគេសាក3 4នាក់ឯងគេថាពូសិនទាំងអស់គ្នាហ្នឹង Oh my God, bro. Oh, hell no, man. ហើយថ្ងៃហ្នឹងដែរគឺពូមកជាមួយនឹងអាលូអាចទៀតហើយដោយសារតែមួយរយៈហ្នឹងគឺពូចូលចិត្តលេងជាមួយនឹងអាលូអាចខ្លាំងមែនទែនហើយមួយរយៈហ្នឹងគឺពូលួចសងំអូ top អាលូអាចប្រិមត្តយើងអូបាន top 20ជាងនៅទីទៀតបាន top 1 Cambodia ប្រិមត្តយើងក៏ប៉ុន្តែអត់ដឹងថាពូបាន top 1 Cambodia ពេលណាទេដោយសារតែគេលេងខ្លាំងខ្លាំងហើយពូលេងដូចអាចហើយកន្លែងនេះឃើញ brother G Samsin ដើរម្នាក់ឯងពូចាប់ទីផ្លោកខ្ទេចអស់លេងបាក់ឆ្អឹងយ៉ាងនេះខ្ទេច Hero អាលូអាចហ្នឹងបើសិនជាប្រិមត្តយើងចង់លេងគឺស្រួលលេងទេព្រោះ Hero វារបាក់លេងតែ skill វាគ្រាន់តែកាប់គេប៉ុណ្ណឹងអត់មានញ៉ៃញ៉ៃដូចគេផ្សេងទេក៏ប៉ុន្តែ Hero អាលូអាចគឺខ្លាចបំផុតនៅពេលដែលខាង enemy មាន Hero stun ច្រើនតែមានខាងគេមាន stun ច្រើនគឺចប់បាត់ហើយបែរចេញទេអាលូអាច game ហ្នឹងហើយពូសុំនិយាយតិចអ្នកគ្នាបើសិនជាអ្នកគ្នាមានតម្រូវការចង់ដាក់ពេជ្រក្នុង game Mobile Legends ទុកចាប់ event ផ្សេងៗអ្នកគ្នាអាចដាក់បាននៅខាង Ting Bear Gaming ប្រិមត្តយើងជាមួយនឹងសេវាកម្មរហ័សតន់ចិត្តដាក់ភ្លាមភ្លាមចូលភ្លាមភ្លាមហើយតម្លៃគឺធូរថ្លៃក្រោមទីផ្សារខ្លាំងមែនទែនហើយសម្រាប់ឈ្មោះ page ដែលពូ mention នឹងឯងហើយ link ឯគឺនៅក្រោម comment ណាប្រិមត្តយើងដាក់ពេជ្រនៅហាង Ting Bear Gaming នេះ support ពូផងដែរ Brother Grand ជាល់នេះចង់ទៅណានេះបាទចង់នីទៅ baby អាហើយមិនបានឃាទៅលើ Brother Maya នោះវិញប្រិមត្តយើងឃើញអាលូអាចបោះពូកាប់ឈឺហ្នឹងហ្នឹងឈឺខ្លាំងឈឺឡើងប៉ុនកោដៃនេះបើសិនជាប្រិមត្តយើងចង់បាន item របស់ពូគ្រាន់តែ comment ខាងក្រោមមកចាំពូប្រាប់ប្រិមត្តយើងពីរបៀបផ្គុំ item របស់អាលូអាចឲ្យខ្លាំងប្រិមត្តយើង item របស់អាលូអាចដែលពូលេរងឯងគឺសាមញ្ញទេប្រិមត្តយើងក៏ប៉ុន្តែកាប់គេឈឺប្រិមត្តយើងហើយកន្លែងនេះពូមើលឃើញថាខាង enemy ដូចជាអស់ skill លេងហើយចាំការទៀតទូក្នុង turret ក៏ចូលកាប់ដែរប្រិមត្តយើងនេះកន្លែងនេះបាក់ខ្យងនីមួយបាក់ខ្យងនីពីរ double kill ប្រិមត្តយើងលុយសុតទៀត item ហ្នឹងឈឺខ្លាំងប្រិមត្តយើងហើយកន្លែងនេះពូគ្មានសង្ឃឹមថារស់ទេប្រិមត្តយើងក៏ប៉ុន្តែមានណានេះកញ្ញា Angela មានអាទីល្មមនេះចូលភ្លឹបភ្លឹបកាប់វិញបដ ாய் អូនេះ brother នេះអូភ័យភ័យងក់ខ្ទេច brother សាប់ទៅ baby ក៏ប៉ុន្តែពូជាឆ្ងល់ថាជុំកាប់គេមួយថ្ងៃបានខៀបានខៀទៅលើ brother Maya លេ brother ពាក់ Sky Piercer ម៉ែ brother លេមែនតើដល់ពាក់ Sky Piercer ហើយហ្នឹងហើយប្រិមត្តយើងនៅទីបំផុតគឺយើងទទួលបាន victory ហើយចឹងវីដេអូពូថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរបើសិនជាប្រិមត្តយើងមានចម្ងល់ចង់សួរពូអាចសួរនៅក្រោម comment បានណាកុំភ្លេច comment នោះចាំពូឆ្លើយប្រាប់ប្រិមត្តយើងចឹងណាហើយជាចុងក្រោយប្រិមត្តយើងកុំភ្លេចថាពូបានម្នាក់នេះគឺជាមនុស្សស្មោះខ្លាំងណាស់ពូស្មោះលំប៉ិនក៏ដៃនេះ Kill. Victory!